បាទសួស្តីបងប្អូនបាទជាទីស្រឡាញ់បាទជួបជាមួយគ្រូបរិយទៀតហើយបាទអូខេឥឡូវនេះយើងចូលដល់លំហាត់ទី23 NX យើងគឺជាអនុគមដែលកំណត់ពីដក1ទៅដល់បូកអណ្ណំហ្នឹងគេឲ្យមកឯណាបងអូនបាទហើយបន្ទាប់មកទៀតគឺវាជាដែនកំណត់ហើយ NX ហ្នឹងគឺស្មើនឹងរឿងការ៉េនៃ1បូក X ហើយសំនួរបាទឥឡូវយើងមើលសំនួរនេះប្រធាននេះសំនួរ